ខំផឹកស្រារាល់ថ្ងៃព្រោះអីព្រោះមិនចង់ឲ្យក្មេងចំនួនក្រោយមានស្រាផឹកទៀតខំផឹកដើម្បីឲ្យអស់ស្រាហេតុអីមិនយល់ចិត្តខ្ញុំ